ជំរាបសួរបងប្អូនពុកម៉ែថ្ងៃនេះមកលេងរតនគិរីឥឡូវបងប្អូនទាំងអស់គ្នាទស្សនាជាមួយនាងខ្ញុំនេះមើលបឹងកសែងណាយើងធ្លាប់តែឃើញលោកតាសិនស៊ីសមុទ្រច្រៀងអោបឹងកសែងណាឥឡូវយើងបានមកផ្ទាល់នេះមកផ្ទាល់សត្វអីនេះសត្វព្រាបអីសត្វអីនេះមកគូហ្នឹងហើយសត្វអអូសត្វអបឹងកសែងអើយអើយធំម្លេះស្អាតមែនតើនេះអបឹងកសែងទាញមើលសត្វអីគេនេះមកគូសត្វអីគេនេះសត្វអីបងប្អូនទាញមើលសត្វអីចាឥឡូវយើងចង់ដឹងទាំងអស់គ្នាថាសត្វអីឥឡូវយើងទៅមើលទាំងអស់គ្នាថាតើសត្វអីចានេះសត្វអណាបងប្អូនពុកម៉ែចាមកគូសត្វអធំមែនតើគឺនៅកន្លែងបឹងកសែងណានេះបឹងកសែងចាហើយនេះគឺជាទេសភាពនៅមាត់បឹងកសែងស្អាតមែនតើបងប្អូនពុកម៉ែហើយបើសិនបើបងប្អូនពុកម៉ែចង់មករតនគិរីកុំភ្លេចមកដើរលេងនៅបឹងកសែងនេះពេលទៅសៀលទេសភាពស្អាតស្អាតមែនតើហើយនៅកន្លែងហ្នឹងក៏មានកន្លែងហូបភោជនីយដ្ឋានសម្រាប់ហូបចាអញ្ចឹងនេះគឺជាបឹងកសែងទាំងអស់គ្នាអូស្អាតទេសភាពនេះពេលរាត្រីចាល្ងាចទេសភាពបឹងកសែងចាកន្លែងនេះគឺជាជនជាតិចាតំណាងឲ្យបុព្វបុរសដែលជាជនជាតិដើមភាគតិចចានៅរតនគិរីចាស្អាតណាចាតែគេតបតែងរូបភាពចាពិតជាសមមែនចានេះគឺជាសម្លៀកបំពាក់ជនជាតិដើមភាគតិចនៃជនជាតិដើមភាគតិចនៅរតនគិរីណាបងប្អូនពុកម៉ែនៅមុខបឹងកសែងចាបឹងកសែងឥឡូវស្អាតទេសភាពពីមុនទឹករាក់សបូរទៅដោយដើមតាគៀតចាឥឡូវដោយសារមានការអភិវឌ្ឍចាអញ្ចឹងគេបាផលិតឬមួយក៏ផ្កាឈូកឬមួយក៏កំប្លោកចេញអស់ហើយឥឡូវទឹកជ្រៅហើយទឹកថ្លាភ្លឺចេញចិញ្ចាងស្អាតមែនតើហើយទេសភាពក៏ស្អាតនាពេលរាត្រីនៅមាត់បឹងកសែងអញ្ចឹងទេសភាពឥឡូវគឺស្អាតស្រស់បំព្រមអត់ដូចពីសម័យពីមុនទេពីដើមទេបងប្អូនពុកម៉ែនេះជាវកំពុងមកបដាហើយកំពុងមកមើលនៅបឹងកសែងចាបឹងកសែងក្រុងម៉ាន់ឡុងចានេះក៏ជាបឹងកសែងចាមានកន្លែងកំសាន្តកន្លែងភ្ញៀវអត់ទស្សនាលេងកំសាន្តឥឡូវយើងមើលទាំងអស់គ្នាយើងមានដើមឈើមួយដើមឈើនោះមិនដឹងគេសរសេរវាអីចាំមើលទៅយើងទៅមើលទាំងអស់គ្នាចានៅក្នុងដើមឈើមួយនេះគេរំលេចទៅដោយពាក្យថាខ្ញុំស្រឡាញ់ជំនឿដើមភាគតិចចាហើយនៅក្នុងកន្លែងហ្នឹងគឺមានចង់បញ្ជាក់ថានេះគឺជាស្នាដៃតំណាងឲ្យសហគមន៍ក៏ដូចជាបងប្អូនជាជនជាតិដើមភាគតិចដែលលើកកម្ពស់បងប្អូនជនជាតិដើមភាគតិចនៅខេត្តរតនគិរីចាពិតជាលយមែនពេលល្ងាចភៀវកំពុងតែមកទស្សនាបដាឲ្យបងប្អូននេះចាថ្ងៃនេះខ្ញុំនាំបងប្អូនមកមើលទស្សនាទាំងអស់គ្នាតាមជុំវិញបឹងកសែងទាំងអស់គ្នាដែលគាត់ជុំវិញហ្នឹងចាឲ្យមើលថាបឹងកសែងគាត់ជុំវិញអត់ចានៅគិតគេហ្នឹងមានអ្នកខ្លះដើរហាត់ប្រាណចាជុំវិញបឹងកសែងហ្នឹងចម្ងាយនៅក្នុងបឹងកសែងប្រហែលចូលចិត្ត 3-4-5 គីឡូដែរបងប្អូនពុកម៉ែបើដើរជុំវិញណាវាធំមែនតើទំហំវាហើយបើប្រៀបធៀបតាំងពីសតវត្សមុនមកដល់ឥឡូវគឺផ្លែឆ្ងាយដាច់ស្រឡះពីមុនឆ្ងាយមែនតើដោយសារមានការអភិវឌ្ឍចាពីមុនកាលពីខ្ញុំមកឆ្នាំ 2000 អញ្ចឹងនៅក្នុងកន្លែងបឹងកសែងនេះ
ở sông mình nhẹ lụ đồ thì bóng bồi bóng mài hay bằng cái sai nhưng mà cái tức rẽ mình tèn tức rẽ hay sờ bô ta đau cái hào tha đau cà tê kia quạt trong quanh pe để cho phát từ nào từ năng đi xong sai thì từ lúc kịch đi bom đã tục dẫn cái gì chẳng nếu khác có chưa chấm đưa nơi không bằng cái sai năng nhà mà bôi bóng mài cái thà pe để ngày sau cái khơi cà tê kia nó anh cho phát nó bị na hay tê kia nó bảo run kia đọc nẹp hay nẹp tiền có chạy này làm tê kia năng chẳng miền này haแต่เป็นไงซอเคยมีดงเพลิงเคยตามตะเกียบได้เริ่มไต่ตักบางบนปลูกไม้ให้ลือโซ่สำเร็จดีใจขึ้นนี่จีจนเจียดบรรใต้สระบานเพศาหนังอย่าเนี่ยนั่งก็รู้ในขนมบังกันไซเนี่ยตัวอะไรก็เลิกลังใหญ่แต่อะไรมาดาวไปจะบอลชนะปีปอนมาไพ่ผมมวยนี่จะเมียนกาไปบอลชนะเดี๋ยวอย่าไปใบบนดับชนะไปชนะนี่จานจังบังกันไซกายอะไรไงเคยมีตามตะกี้แต่เคยมีไอตีจามีในการตักสระผมพร้อมทลาโดยกระจายจังมอบนผมไม้มูเล่งกับบ้านไหนผมตักสะอาดปีมุนตักเอาสะอาดตีจะซาตักสบู่ตักได้สไลด์จ้ะจังสไลด์เชิญให้ตะกี้ตะเชิญนายฮาลิยำนมบองปนผมไม้ตู้สนามเป็นงานที่นี่ตามจมวิงในบังกันไซจังงานที่นี่จ้ะจังในหมดบังกันไซนี่ก็มีสุนทางเกียบแต่สำนักฉะนั้นสำหรับบอลโอนปกไม้ดมหายใกล้เนื้อมือจังสนะเลยจ้ะจังสนะเลยบังจิตบังกระแซงกับบ้านนะผมมียืมมีแต่สนะชนะในนมดบังกระแซงให้กับเมียนกับไหลย่ำจ้าท้องในบอลโอนปกไม้มีเนี่ยโดยชนะระเบิดยังไงจ้ะชนะให้ในรัตนกิรีนี่คือระเบิดจึงเกคือชนะรัตนชนะรัตนกิรีคือชนะบอลโอนปกไม้จ้ะให้อะไรก็บงได้เราชนะได้เนี่ยนั่งเดิมดมหน้าได้โบเดซ่าคันมายู่อย่างแต่คันมายู่อย่าไปแผ่ดับชนะเชียงไงคันหนาวจังการลุนั่นคือมีการพักโดตีกันไล่ตีต่างเช่นกระบงแต่ดาเราจะนางvừa chỉ còn lại chỉ cho hai cái anh chân phô đi xa cái mình ca bị vọt chớ này đi bông ôm này còn ta hạt trà nó từng vùng chung bình